តើការវាយតម្លៃទៅលើតម្លៃអចលនទ្រព្យគឺជាអ្វី?ទោះបីជាទូទៅការវាយតម្លៃត្រូវបានអនុវត្តដោយអ្នកជំនាញក៏ដោយនរណាម្នាក់ដែលពាក់ព័ន្ធក្នុងប្រតិបត្តិការវិស័យអចលនទ្រព្យក៏អាចទទួលប្រយោជន៍ដែរដោយគ្រាន់តែយល់ដឹងពីយុទ្ធសាស្ត្រផ្សេងគ្នានៃការវាយតម្លៃជាមូលដ្ឋានតែប៉ុណ្ណោះការវិនិយោគទៅលើអចលនទ្រព្យគឺជាជម្រើសដែលគួរឲ្យទាក់ទាញមួយដោយសារតែអ្នកសន្មតថាអ្នកនឹងទទួលបានចំណេញដ៏ល្អមួយនៅពេលអនាគតទោះជាយ៉ាងណាដើម្បីមើលឃើញតម្លៃនៃការកើនឡើងរបស់អចលនទ្រព្យអ្នកត្រូវតែប្រកាសថាអចលនទ្រព្យនោះត្រូវបានវាយតម្លៃត្រឹមត្រូវនិងវាយតម្លៃដោយអ្នកវាយតម្លៃដ៏គួរឲ្យទុកចិត្តដែលការវាយតម្លៃរបស់គាត់ត្រូវបានទទួលស្គាល់យ៉ាងទូលំទូលាយនៅពេលដែលអ្នកប្រើប្រាស់សេវាកម្មវាយតម្លៃអចលនទ្រព្យឯករាជ្យនិងមានវិជ្ជាជីវៈច្បាស់លាស់អ្នកនឹងទទួលបានតម្លៃប៉ាន់ស្មានដ៏ត្រឹមត្រូវមួយសម្រាប់អចលនទ្រព្យរបស់អ្នកការវាយតម្លៃអចលនទ្រព្យត្រឹមត្រូវមានសារៈសំខាន់ណាស់សម្រាប់អ្នកផ្ដល់ប្រាក់កម្ចីទិញផ្ទះវិនិយោគក្រុមហ៊ុនធានារ៉ាប់រងអ្នកប្រមូលពន្ធអ្នកទិញនិងអ្នកលក់អចលនទ្រព្យសេវាវាយតម្លៃមានសម្រាប់អចលនទ្រព្យគ្រប់ប្រភេទនឹងមិនត្រូវបានកំណត់សម្រាប់តែអចលនទ្រព្យជាលំនៅឋាននោះទេអ្នកអាចរកអ្នកវាយតម្លៃដែលមានជំនាញវិជ្ជាជីវៈដើម្បីធ្វើការវាយតម្លៃទៅលើការិយាល័យហាងលក់រាយទីតាំងរបស់សហគមន៍សន្តាគារនិងអចលនទ្រព្យផ្សេងៗទៀតអាជីវកម្មក៏អាចវាយតម្លៃបានដែរចំពោះមនុស្សភាគច្រើនការកំណត់តម្លៃសាកសួរឬតម្លៃទិញនៃអចលនទ្រព្យគឺជាវិធីដែលមានប្រយោជន៍បំផុតសម្រាប់ការវាយតម្លៃអចលនទ្រព្យតើអចលនទ្រព្យមួយត្រូវបានវាយតម្លៃដោយរបៀបណារបាយការណ៍វាយតម្លៃអចលនទ្រព្យដែលមានជំនាញវិជ្ជាជីវៈច្បាស់លាស់មានបង្ហាញលក្ខណៈពិសេសដ៏មានតម្លៃទាំងអស់របស់អចលនទ្រព្យនិងវាអាចជួយម្ចាស់អចលនទ្រព្យនិងអ្នកទិញឲ្យយល់ពីស្ថានភាពបច្ចុប្បន្នពិតប្រាកដរបស់អចលនទ្រព្យគោលដៅនៃការវាយតម្លៃគឺដើម្បីកំណត់តម្លៃទីផ្សាររបស់អចលនទ្រព្យមួយដែលជាតម្លៃដែលអចលនទ្រព្យនោះនឹងនាំមកនូវការប្រកួតប្រជែងក្នុងទីផ្សារបើកចំហការប៉ាន់ស្មានទៅលើតម្លៃទីផ្សារនៃអចលនទ្រព្យរបស់អ្នកគួរតែគិតអំពីការវាយតម្លៃពីមុននៃអចលនទ្រព្យនោះនឹងនៃការវាយតម្លៃលើតំបន់ជាក្រុងព័ត៌មានពីម្ចាស់ប្រវត្តិក្នុងការលក់នឹងការប្រៀបធៀបតម្លៃលក់របស់អចលនទ្រព្យនៅតំបន់នោះការវាយតម្លៃអចលនទ្រព្យផ្ដល់នូវការប៉ាន់ស្មានតម្លៃទីផ្សារអចលនទ្រព្យដែលត្រូវបានកំណត់ដោយប្រភពឧស្សាហកម្មអចលនទ្រព្យនានាដូចជាព័ត៌មានពីការិយាល័យសូរិយោដីដែលពាក់ព័ន្ធជាកន្លែងដែលផ្ដល់បានកម្មសិទ្ធិត្រូវបានបញ្ជាក់និងទទួលស្គាល់ស្ថិតិការលក់ថ្មីព័ត៌មានលម្អិតជាក់លាក់ពីអចលនទ្រព្យនិងនិន្នាការតម្លៃដែលពាក់ព័ន្ធមិនដូចទំនិញប្រើប្រាស់ភ្លាមភ្លាមជាច្រើននោះទេអត្ថប្រយោជន៍នៃអចលនទ្រព្យជាទូទៅអាចដឹងបានក្នុងរយៈពេលដ៏យូរមួយហេតុនេះការប៉ាន់ស្មានប្រមាណតម្លៃអចលនទ្រព្យមួយត្រូវតែយកនិន្នាការសេដ្ឋកិច្ចនិងសង្គមក្នុងរយៈពេលមួយមកពិចារណាក៏ដូចជាការគ្រប់គ្រងរបស់រដ្ឋាភិបាលឬបទបញ្ញត្តិនិងលក្ខខណ្ឌបរិស្ថានដែលអាចមានឥទ្ធិពលមកលើតម្លៃរបស់អចលនទ្រព្យការវាយតម្លៃដែលមានជំនាញវិជ្ជាជីវៈច្បាស់លាស់និងពិចារណាទៅលើទី1តម្រូវការលើអចលនទ្រព្យនោះទី2បំណងប្រាថ្នាឬតម្រូវភាពជាម្ចាស់ដែលគ្រប់គ្រងដោយមជ្ឈបាយហិរញ្ញវត្ថុនៅក្នុងទីផ្សារដើម្បីបំពេញតម្រូវការទី3ឧបករណ៍ប្រើប្រាស់ដែលអចលនទ្រព្យមានទី4សមត្ថភាពដែលអចលនទ្រព្យរបស់អ្នកអាចបំពេញបំណងរបស់អ្នកនិងតម្រូវការរបស់ម្ចាស់ផ្ទះនៅពេលអនាគតទី5ការខ្វះខាតនោះគឺជាចំណុចខ្វះខាតរបស់អចលនទ្រព្យដែលមានប្រភេទស្រដៀងទៅនឹងអចលនទ្រព្យរបស់អ្នកទី6ភាពងាយស្រួលក្នុងការផ្ទេរកម្មសិទ្ធិលើអចលនទ្រព្យរបស់អ្នករបាយការណ៍វិតម្លៃមួយដែលគេជឿជាក់នឹងមានលក្ខណៈទូលំទូលាយនឹងជួយអ្នកបានច្រើនយ៉ាងនៅទីនេះគឺគ្រាន់តែជាចំណុចមួយចំនួនប៉ុណ្ណោះទី1ការលក់អចលនទ្រព្យរបស់អ្នកប្រសិនបើអ្នកចង់លក់អចលនទ្រព្យរបស់អ្នកនឹងត្រូវការស្វែងរកតម្លៃលក់ដែលសមរម្យការប្រើប្រាស់សេវាវាតម្លៃអចលនទ្រព្យគឺជាជម្រើសដ៏ល្អបំផុតទី2ការទិញអចលនទ្រព្យនៅពេលដែលអ្នកមានចំណាប់អារម្មណ៍ក្នុងការទិញអចលនទ្រព្យថ្មីនឹងត្រូវការវាតម្លៃមុននឹងទិញអ្នកអាចរកព័ត៌មានទាំងអស់ដែលអ្នកត្រូវការដោយទទួលសេវាវាតម្លៃអចលនទ្រព្យទី3មណៈទុន
នៅពេលដែលអ្នកចូលរួមក្នុងការបណ្ដាក់ទុនវាពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ភាគីទាំងពីរក្នុងការស្វែងយល់អំពីតម្លៃពិតប្រាកដរបស់ដៃគូអាជីវកម្មហើយការវាតម្លៃឯករាជ្យនៃទ្រព្យសកម្មទាំងអស់ដែលនឹងត្រូវបានចែករំលែកក្នុងការបណ្ដាក់ទុនគឺជាវិធីតែមួយគត់ដើម្បីការពារផលប្រយោជន៍របស់ភាគីទាំងពីរទី4ការអនុលោមទៅតាមពន្ធក្នុងករណីមានបញ្ហាតាក់ទងនឹងការទូទាត់ប្រាក់បង់ពន្ធការវាតម្លៃអចលនទ្រព្យដោយអ្នកវាតម្លៃគឺជាការចាំបាច់ដើម្បីកំណត់ពីបំណុលពន្ធដោយយុត្តិធម៌និងបើកចំហ5ការវាតម្លៃទៅលើអត្រាតម្លៃជួលនៅក្នុងស្ថានភាពដែលអ្នកមានបំណងចង់ជួលអចលនទ្រព្យរបស់អ្នកនឹងត្រូវការកំណត់តម្លៃជួលដែលសមរម្យមួយដោយផ្អែកលើគុណភាពនៃអចលនទ្រព្យរបស់អ្នកសេវាវាតម្លៃអចលនទ្រព្យនឹងមានប្រយោជន៍ក្នុងការកំណត់ចំនួនទឹកប្រាក់ដោយផ្អែកលើតម្លៃទីផ្សារអចលនទ្រព្យរបស់អ្នក6ការសម្របសម្រួលផ្នែកច្បាប់ចំពោះការសម្របសម្រួលនៃកម្មសិទ្ធិលើអចលនទ្រព្យរវាងសមាជិកក្រុមគ្រួសារការសម្របសម្រួលលើអាពាហ៍ពិពាហ៍ការសម្របសម្រួលបណ្ដឹងវិវាទលក្ខណៈអ្នកចាំបាច់ត្រូវដឹងច្បាស់អំពីតម្លៃនៃអចលនទ្រព្យក្នុងគោលបំណងដើម្បីចែកគ្នាឲ្យស្មើទី7វត្ថុបញ្ចាំនិងកម្ចីដើម្បីទទួលបានកម្ចីពីធនាគារអ្នកត្រូវផ្ដល់ព័ត៌មាននៃទ្រព្យពិតប្រាកដរបស់អ្នកដើម្បីជាការធានាលើប្រាក់កម្ចីនោះការវាតម្លៃល្អនឹងជួយធានាទៅលើប្រាក់កម្ចីឬការបញ្ចាំបន្ទាប់របស់អ្នកទី8ធានារ៉ាប់រងនៅពេលអ្នកត្រូវការតម្លៃអចលនទ្រព្យរបស់អ្នកក្នុងគោលបំណងទទួលយកធានារ៉ាប់រងគ្មានអ្វីដោះស្រាយបញ្ហាបានលឿនជាងការជួលវាតម្លៃអចលនទ្រព្យដែលមានជំនាញវិជ្ជាជីវៈច្បាស់លាស់នោះទេទី9បង្កើនតម្លៃនៃការវិនិយោគអចលនទ្រព្យរបស់អ្នកដោយស្វែងយល់ពីរបៀបដែលតម្លៃទីផ្សារអចលនទ្រព្យកើនឡើងដោយផ្អែកទៅលើតាមលក្ខណៈវិនិច្ឆ័យនៃរបាយការណ៍វិតម្លៃអ្នកអាចធ្វើលក្ខណ្ឌពិសេសនៃអចលនទ្រព្យកាន់តែប្រសើរឡើងដើម្បីបង្កើនតម្លៃទាន់ពេលសម្រាប់ការវិតម្លៃបន្ទាប់របាយការណ៍វិតម្លៃមួយអនុញ្ញាតឲ្យអ្នកវិភាគទៅលើអចលនទ្រព្យរបស់អ្នកនិងការបណ្ដាក់ទុនអាជីវកម្មណាមួយដែលភ្ជាប់ទៅនឹងអចលនទ្រព្យនោះនឹងធ្វើឲ្យតម្លៃទីផ្សារអចលនទ្រព្យរបស់អ្នកកាន់តែប្រសើរឡើង